លោកលោកស្រីអ្នកនាងកញ្ញាទូរទស្សនិកជនជាទីគោរពអ្នកសារព័ត៌មានមានទួនាទីក្នុងការស្វែងរកព័ត៌មានពិតហេតុការណ៍ពិតជូនដល់សាធារណជនដែលជាការបំពេញទៅតាមតម្រូវការរបស់មិត្តអ្នកអានមិត្តអ្នកស្ដាប់និងមិត្តអ្នកទស្សនារបស់ខ្លួនហេតុដូច្នេះហើយបានជាមានពេលខ្លះអ្នកសារព័ត៌មានត្រូវតែហ៊ានលះបង់ហ៊ានប្រថុយប្រថានទៅនឹងគ្រោះថ្នាក់ដើម្បីទៅយកព័ត៌មាននោះឲ្យបានតកតងទៅនឹងបញ្ហានេះថ្ងៃនេះកម្មវិធីក្រមសិលធម៌សារព័ត៌មានសូមលើកយកប្រធានបទមួយដែលស្ដីអំពីការប្រជុំមុខរបស់អ្នកសារព័ត៌មានពេលចុះយកព័ត៌មានវាគ្មិនដែលអញ្ជើញមកកាន់ស្ទូឌីយោរបស់យើងនៅថ្ងៃនេះមាន2រូបគឺលោកពុយគាជំរាបសួរចា៎លោកពុយគាគឺជាអ្នកឆ្លើយឆ្លងឲ្យទីភ្នាក់ងារព័ត៌មានខ្ជិលដូជប៉ុននិងលោកឆៃសុផលជំរាបសួរចា៎លោកគឺជាតំណាង CJCE ចា៎ឲ្យមុននឹងចូលដល់កិច្ចពិភាក្សារបស់យើងឲ្យកាន់តែជ្រៅជាដំបូងនេះខ្ញុំសូមជំរាបសួរលោកពុយគាថាប្រសិនបើអ្នកយកព័ត៌មានចោះទៅយកព័ត៌មានតើពួកគេគួរតែមានអ្វីជាប់នឹងខ្លួនខ្លះដើម្បីបង្ហាញពីភាពស្របច្បាប់របស់ខ្លួនចំពោះមហាជនសូមអរគុណធម្មតាអ្នកសារព័ត៌មានសំខាន់បំផុតគឺអត្តសញ្ញាណរបស់គាត់នឹងគឺគេហៅ notebook ចា៎សៀវភៅដើម្បីកត់ត្រាទី1ទី2គាត់មានប័ណ្ណព័ត៌មានរបស់គាត់ចា៎បើនៅស្រុកខ្មែរយើងយើងដឹងហើយគឺចេញដោយក្រសួងព័ត៌មានចា៎ប៉ុន្តែបើនៅស្រុកគេជាទូទៅគឺគេនិយមពីស្ថាប័នរបស់គេផ្ទាល់ហើយគេចេញឲ្យហើយគេពាក់កាតនឹងដើម្បីបង្ហាញបញ្ហាទី3គឺត្រូវមានប៊ិចយើងធម្មតាតែមានសភើហើយត្រូវមានប៊ិចហ៎បន្ទាប់មកទៀតគឺមានមញ៉េថតឬក៏កាមេរ៉ាទៅជាមួយហើយកាលពីសម័យដើមពីមុនមកគឺងាយបំផុតនៅពេលដែលគេពាក់អាវកាក់អ្នកកសែតអញ្ចឹងគ្រាន់តែចេញមកទៅបីចិត្តទៅឆ្ងាយគឺកលេសទៅដឹងថាអ្នកសារព័ត៌មានណាប៉ុន្តែឥឡូវហ្នឹងអ្នកសារព័ត៌មានគាត់មានការកែប្រែក្នុងការស្លៀកពាក់បន្តិចចា៎ដោយសារថាចូលទៅកន្លែងប្រជុំធំធំ VIP ទៅអញ្ចឹងគាត់ត្រូវការពេលខ្លះឲ្យធំឲ្យដូចប្រតិភូអញ្ចឹងដែរអញ្ចឹងវាមានការកែប្រែក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយគឺយើងមានប័ណ្ណសម្គាល់របស់យើងហើយការកាន់កាមេរ៉ាគឺជាសញ្ញាមួយអាហ្នឹងគឺបញ្ជាក់ឃើញច្បាស់ភ្លាមនៅខាងផ្នែកភ្លាមភ្លាមហ្នឹងដែលជាការងាយស្រួលនៅក្នុងការកត់សម្គាល់ក្រៅពីនេះទៀតគឺការឈរការនិយាយការសម្ភាសទាំងអស់ហ្នឹងគឺជាការសម្ដែងនៅអត្តសញ្ញាណរបស់អ្នកសារព័ត៌មានអញ្ចឹងมันមានអ្វីដែលជាការពិបាកនិងมันមានន័យថាពិបាកនិង identify ខ្លួនគាត់ថាអ្នកកសែតឬមិនមែនអានេះជាទូទៅហើយនៅប្រទេសណាដូចគ្នាគឺអត្តសញ្ញាណហ្នឹងគឺដូចគ្នាអញ្ចឹងដែរបាទលោកឆៃសផងមានអ្វីជាបន្ថែមទេมันខុសពីលោកពុយគៀទេតាមពិតបានសម្គាល់ខ្លួនសំខាន់ក៏ប៉ុន្តែយើងបែងចែកជា2ថាតើទីសាធារណៈនោះគឺជាទីសាធារណៈប្រភេទម៉េចជួនកាលគឺជាទីសាធារណៈដែលជារបស់រដ្ឋចា៎ដូច្នេះហើយអ្នកសារព័ត៌មានមិនចាំបាច់មានឯកសណ្ឋានដូចជាឯកៈអីអញ្ចឹងទេគ្រាន់តែយើងមានបានសម្គាល់ខ្លួនអាចចេញពីស្ថាប័នរបស់យើងមួយហើយអាចចេញពីក្រសួងព័ត៌មានមួយជួនកាលក៏អាចជួយដែរបានបុគ្គលិករបស់យើងនៅក្នុងស្ថាប័នរបស់យើងហ្នឹងក៏ប៉ុន្តែនៅក្នុងទីសាធារណៈដូចជានៅកន្លែងធ្វើបាតកម្មឬមួយក៏យើងចូលទៅក្នុងទីផ្សារដើម្បីទៅសម្ភាសអ្នកដទៃគឺយើងត្រូវតែបង្ហាញអំពីថាតើយើងនឹងជានរណាអញ្ចឹងមានពេលខ្លះដូចជាលោកពុយគៀគាត់បានលើកអំបញ្ញមិញគឺមានពាក់អាវកាក់ហើយដាក់អក្សរពីមុខឬក៏ពីក្រោយដាក់ថា press គឺគេដឹងថាគឺជាអ្នកសារព័ត៌មាននៅក្នុងកន្លែងទីសាធារណៈធារណៈដែលជាប្រជាពលរដ្ឋដូចឧទាហរណ៍ថាបាតកម្មឬក៏កោតកម្មអញ្ចឹងគឺយើងមានមួកដែរគឺមួកក៏មានដាក់អង្គភាពធំធំគេត្រូវតម្រូវឲ្យអ្នកយកព័ត៌មានរបស់គេទៅដែលទៅយកព័ត៌មាននៅទីនោះគឺត្រូវតែពាក់អាវជួនកាលមានពាក់អាវក្រោះអាវក្រោះពីក្នុងការពារក្របដែរពពោះការពារសុវត្ថិភាពពីខ្លះហើយនឹងមួកអាមួកហ្នឹងគឺក៏ដាក់ប្រេះដែរនេះគឺជាសញ្ញាណមួយក៏ប៉ុន្តែឯកសណ្ឋានឬក៏សម្ភារៈទាំងអស់នេះគឺมันអាចធ្វើបានទេនៅកន្លែងមួយចំនួនចា៎កន្លែងបុគ្គលឬមួយក៏កន្លែងដែលជាទីសាធារណៈដែរប៉ុន្តែទីសាធារណៈអកំបាំងចង់បញ្ជាក់ថាកន្លែងនោះគឺកន្លែងលេងល្បែងខុសច្បាប់ទេប៉ុន្តែកន្លែងនោះមិនមែនជាកន្លែងរបស់បុគ្គលទេជាសួនសាធារណៈឬមួយគឺជាកន្លែងផ្សេងប៉ុន្តែយើងចង់ទៅយកព័ត៌មានទីនោះកាលណាយើងបញ្ចេញអត្តសញ្ញាណថាយើងជាអ្នកសារព័ត៌មានគឺពិតជាមានគ្រោះថ្នាក់ហើយគេក៏មិនផ្ដល់ព័ត៌មានឲ្យយើងដែរបាទចា៎ហើយជាបន្តទៀតនេះសូមអញ្ជើញលោកវាគ្មិនទាំងពីររូបនិងទូរទស្សនិកជនតាមដានទស្សនាសម្រងមតិដែលជាសម្ដីរបស់អ្នកសារព័ត៌មានផ្ទាល់ថាតើនៅពេលដែលពួកគាត់ចោះយកព័ត៌មានពួកគាត់ធ្លាប់ជួបប្រទះនឹងបញ្ហាអ្វីខ្លះសូមអញ្ជើញតើអ្វីទៅជាបញ្ហាប្រឈមទុកលំបាករបស់អ្នកសារព័ត៌មាននៅពេលចោះយកព័ត៌មានកន្លងមកនេះ
mình tha nhóm mình tha kế đại diện xa bỏ miền cứ phiền chớn cứ chờ này chuộc ở phần hà bạch chòm bài phần hà bạch chòm nó cứ miền tiền nơi non office hay nơi nơi kiểu phần hà bạch chòm nó office nó giống mấy cứ tha phần hà bạch chòm nó cứ khoảng chậm nói tha cứ giống phơ rương muối tam tam giải tù sầm cha cứ hưởng nó nơi bây giờ họ bắp bắp ban dân ban chỉ biết xua khoản chẳng còn tay nó phải để quạt họ lưu sầm núa mẹ khắc họ lưu sầm núa mẹ khắc họ lưu sầm thạp bán cực bất tử sắc mân thì giấy đòi đòi dọc lại ha chọc rồi vô chọc ở chung nên chẳng hả ná về để chọc thì dô phù hòa miễn cứ bánh hà bị chôm nên tốt của bạn là bọc nhóm nó cứ sẽ thả nạc cao nó phép cho rằng chùm rộng ông bơ hôm xa xong rồi sọc rồi kệ này vì tập hiệp xem xình hay bởi giang mùi tiết cứ khang xe mặt cách ở nhà thôn niềm xe mặt cách nó quạt bạn bạn sẽ cả chúng mùi dương trên nhạc sẽ to đấy bởi tất đưa chị quật mình sẽ chụp đo đầm lại ở hàng nhạc xa bỏ miễn vì thì nhóm chết đáy cứ quật mơ khuyên rụi đi nhóm tôi sẽ có mấy chân đó quật ai quật mình chấp ở rộng nâng cao đo bỏ miễn sẽ cả chúng mùi dương ta nẹ đo sài chúng mùi nâng bánh hà bỏ chốm đai rồi bịp ná chị bỏ bị sắp to nơi tê để nhóm chua bánh hà nâng nhóm tay đờ lên cho tôi xua bà thiên cọng mấy thang ở đấy bà khô mẹ nó qua ăn giấy tê bài quan đánh pin mẹ tâm mẹ nhóm ăn xua mấy tháng khá ok hướng mắc lo thấy tự chân nhóm mình mến chết ta tự xê hướng này nhóm miên cọng sơ lở thoa bọc nhóm miên chế bạc ca bia luôn nhóm này chúng tôi để nhóm sầm đá chân hướng nắng có nhóm thời của phía xa chúng mới ăn có phía nhóm chúng mới nâng mê là bọc nhóm chúng mới nâng nẹt cục rong bọc nhóm này cha nâng nhóm khoản là bạch chạy tam mà chống vẽ con nâng reporter đúng rồi còn nẹt xa phổ miến thằng này sạch sẽ nẹt đai bạch chôm khăn chiêng nẹt sạch sẽ tiếp cứ photographer cứ nẹt camera men nẹt để thọ thấu cái cổ ấy phổ miến sầm khăn bọc có qua trong màn hộp hiệp sẹp nhom với bà sân chỉ bàn nhà bà chôm nó khang khéo u tơ hoa thay dân chỉ gió bom bên nó khang khéo dân chụp một bàn nhà cột cam bạt cam mình cam tụt sải nơi cái lạnh cao thay để chấm nó sẹp nhom hôm nay nhom chỉ nẹt nó sai nhom thời cả họ cái lạnh tì tua sập thịt môn này vì phụ ấy nhom ai bên lê vì phụ ấy bom miến như ai chơi tam tụ sạp bàn u tơ hoa bà sân chỉ nhom cho thì gió bom miến to nên không bơ hầm sai bạt cam nam mùi chấm từ bóng cái cứ nhom tôi đã cảm thấy sự bất hiếp của những nhóm to tại mà đó không những nhóm chuyên nhận xa còn miền rút nhóm sông một việc nếu đó đi ra thập ba đôi chị mình trời về xuống vẽ bòn nhà thâu như sự mặt cách chị đam sông cho rum chui sẽ hạ ca chỉ muốn là nhận xa còn miền đó còn miền trầm trơ đầm bay ở nhận xa còn miền dương nắng ban và phố còn miền khu vực trong suối làm thà nhận nạn sốc rất thì cũng ao để dùng trong sai tứ vì miền phía bắc đông đó rồi còn miền ca còn phong sập lập nhận xã còn miền ấy chưa đàng bản tóc bị ban sử dụng nước cam để chôm nâng phía tục lũng bạ rồi bao nhạc sai nước về cho dầu còn miền ta lục chai sốp hóa miền dự bao nhạc nào đây chị tôi tới khi nhom chặt tục cam để chôm nó miền pì cam để chôm thì mỗi cứ để chôm nâng bập bùng hay ประพบนั่นคือเชื่อมทรอปเลือกปีคังมุนมุนวิธีการมุนมุนคือทางประพบระบายยังคือมีนประพบไปใบคือไปมุ้ยคือพีพอลมนุคือยังปะบะมีนไปคละให้พีมุ้ยเต็ดคือ play ตีกันไรยังปะบะตลอดตีกันไรไอพีมุ้ยเต็ดคือ paper กันได้หรือมุ้ยก็ไอกระซ่าดูใช่ไหมการประชุมระบายยังในขนมจำนำประพบจังใบนั่นคือมีนการระบายประพบมนุออกมาท่าโดยเชียร์ปอนปอนเหมือนกอดมันเลื่องจังท่าเมียนเหมือนไตรคลาสกัดชลายปีมวยตะมวยนี่ฮะคือชีพประพรมมนุษย์ให้เปย์คลาสตีกับไลน์เตอร์อัดบานเมียนเปย์คลาสเตอร์บานได้แต่ไปประชมเราต้องเก็บมันอ่านยาเราโจจะดำให้ไอ้กิซ่ามันเงยรอนี่คือโดยซาแต่เมียนการเรืออ่างปีประพรมนี่มวยนี่มวยชมนาทีปีคือสวัสดิ์เพียบชวนการวิอาสวัสดิ์เพียบนั่นคือตุ๊กใบเจนตีซาถึงไหนก็ได้ก็เนี่ยซาปอร์เมียนนั่นคือไต่แต่ไปชมนะโดยเชียร์ยังที่เขาทำปาตกรรมหรือก็โกตกรรมหรือมวยก็
មានការមានផ្ទុះសង្គ្រាមអ្នកសារព័ត៌មានលោកទៅយកព័ត៌មាននៅកន្លែងសង្គ្រាមជាដើមដូច្នេះមានការបាញ់គ្នាទៅវិញទៅមកអញ្ចឹងអ្នកសារព័ត៌មានអាចប្រឈមនៅទីនោះហើយមួយទៀតគឺប្រឈមទៅនឹងការគំរាមកំហែងការបំផិតបំភ័យតាមរយៈទូរស័ព្ទក្តីក៏ដូចជាតាមរយៈពាក្យសម្ដីផ្ទាល់មាត់ឬក៏តាមរយៈដោយប្រយោលកន្លងមកនេះគឺមានខ្ញុំឧទាហរណ៍មួយថាមានការបំផិតបំភ័យអ្នកសារព័ត៌មានតាមរយៈមធ្យោបាយដែលពួកគេអាចធ្វើទៅបានឧទាហរណ៍ដូចជាការធ្វើឲ្យមានគ្រោះថ្នាក់ចរាចរណ៍ការបង្កឲ្យមានជម្លោះនៅកន្លែងតុកផឹកស៊ីឧទាហរណ៍ថាគេស្អប់អ្នកកសែតរូបហ្នឹងហើយគេចង់ធ្វើបាបអ្នកកសែតហ្នឹងគេតាមដានថាតើអ្នកកសែតហ្នឹងគាត់ជួចចិត្តទៅផឹកស៊ីនៅហាងណាយប់យប់អញ្ចឹងនៅពេលដែលដឹងថាបុគ្គលអ្នកកសែតព័ត៌មាននៅទីនោះហើយគេស្អប់គេអាចនាំក្រុមគេមកក្រុមទៅគេទៅផឹកនៅក្បែរនឹងតុកណាហើយគេធ្វើបកករឿងចោលឡើងវាអាចធ្វើឲ្យមានជម្លោះតែអញ្ចឹងទៅវាមានបញ្ហាដែរអញ្ចឹងខ្ញុំគ្រាន់តែលើកចំណុចនឹងទេហើយមួយទៀតសម្រាប់អ្នកសារព័ត៌មានជាស្ត្រីគឺក៏មានការប្រឈមដែរសម្រាប់ពួកគាត់ទាំងពីរមិញក៏ខ្ញុំលើកប៉ុន្តែមានករណីមួយគឺថាអ្នកសារព័ត៌មានខ្ញុំសង្កេតឃើញផ្ទាល់គឺភាសាអង់គ្លេសគេហៅថា sexual harassment គឺថាការបៀតបៀនផ្នែកផ្លូវភេទខ្ញុំឧទាហរណ៍មួយនៅពេលដែលអ្នកកសែតក្មេងៗជានារីគាត់ទៅយកព័ត៌មានហើយគាត់ស្លៀកពាក់បែបរាងសិចស៊ីបន្តិចបានថាគាត់ស្លៀកពាក់មើលទៅសមរម្យអញ្ចឹងនៅពេលដែលគាត់បញ្ជាទៅយកព័ត៌មានអញ្ចឹងក្រុមអង្គរៈក្រុមអីហ្នឹងគឺបានច្រានគាត់ចានអីអញ្ចឹងហើយជួនកាលមិនមែនច្រានធម្មតាគាត់ច្រានទ្រូងច្រានអីអញ្ចឹងវាគឺជាបញ្ហាមួយដែរហើយមួយទៀតគឺថាមើលទៅស្ត្រីហ្នឹងដូចជាថាដូចថានាងមានរូបសម្ផស្សរាងស្អាតទីមើលក្រុមអង្គរៈហ្នឹងគឺថាមើលទៅអ្នកយកព័ត៌មានហ្នឹងគឺដូចជានារីដែលខ្លួនចាត់ទុកថាជានារីផ្សេងមិនមែនជានារីដែលមានចំណេះដឹងនេះអញ្ចឹងគាត់ប្រឈមទៅនឹងបញ្ហាហ្នឹងដែរបាទចា៎លោកពីគៀចំពោះបញ្ហាខ្ញុំចាប់អារម្មណ៍ទៅលើបងប្អូនពីរអ្នកលើកអំបញ្ញមិញអ្វីដែលគាត់លើកហ្នឹងគឺត្រឹមត្រូវជាការអនុវត្តជាក់ស្ដែងនៃវិជ្ជាជីវៈសារព័ត៌មានហ្នឹងគឺតែងជួបប្រទេសប៉ុន្តែខ្ញុំចាប់អារម្មណ៍មួយដែលបងប្រុសគាត់និយាយថានៅពេលដែលគាត់មានល្អិតតូចស្គមអញ្ចឹងគេដូចជាមើលរៀងមើលស្រាលគាត់បន្តិចគាត់ពិបាកចំណុចនេះបើសិនជាអ្នកយកព័ត៌មានសាមញ្ញមិនជាចោតទេប៉ុន្តែបើចោតសម្រាប់អ្នកកាមេរ៉ាមែនទៅវិញមានន័យថាអ្នកថតជាកាន់កាមេរ៉ាវីដេអូធំធំទូទាស់ហ្នឹងដែលលោកត្រូវកម្លាំងខ្លាំងហើយខ្ពស់មានធំដើម្បីប្រជែងជាមួយគេថតយករូបភាពឲ្យបានអញ្ចឹងនៅពេលដែលមានព្រឹត្តិការណ៍ធំធំត្រូវការមែនអ្នកកាន់កាមេរ៉ាប៉ុន្តែអ្នកយកព័ត៌មានអ្នកដែលមានតូចល្អិតហ្នឹងគឺបកកែទៅវិញគាត់អាចឈ្មោះទៅបានមុនគេទៅមុខគេវិញអាហ្នឹងគឺម្យ៉ាងម្នាក់ទេហើយវាមិនចោតជាបញ្ហាហ្នឹងទេបញ្ហាមួយទៀតយើងឃើញថាព្រឹត្តិការណ៍ដែលកើតឡើងចំពោះអ្នកសារព័ត៌មានភាគច្រើនគឺมันមានជាគេហៅថាការបញ្ជាពីថ្នាក់លើទេច្រើនតែអាជ្ញាធរនៅថ្នាក់ក្រោមសមត្ថកិច្ចនោះលោកអត់បានយល់ច្បាស់អំពីតួនាទីអ្នកសារព័ត៌មានអញ្ចឹងលោកមានដូចថាពេលខ្លះទៅតាមកំហឹងរបស់លោកដោយសារថាការរំខាននៅពេលដែលខ្លួនកំពុងមានសមត្ថកិច្ចទប់ស្កាត់កម្រិតណាមួយនោះឧទាហរណ៍ថាលើព្រឹត្តិការណ៍ជាបាតកម្មអញ្ចឹងធម្មតាអ្នកសារព័ត៌មានគឺបជ្រៀតជាមួយនឹងក្រុមបាតកករនឹងដើម្បីបានរូបភាពអញ្ចឹងហើយពេលហ្នឹងគឺគាត់អត់បានគិតទេជាអ្នកសារព័ត៌មានឬបាតកករគឺគាត់តែងតែដើម្បីការពារនៅអាទួនាទីរបស់គាត់នេះអញ្ចឹងហើយបានវាធ្វើឲ្យប៉ះពាល់អញ្ចឹងគ្រាន់ថាសរុបមកវិញអ្នកសារព័ត៌មាននៅតែអំពាវនាវថាសូមអនុញ្ញាតធរគ្រប់លំដាប់ថ្នាក់ឲ្យលោកយល់អំពីទួនាទីអ្នកសារព័ត៌មានសូមឲ្យជៀសជៀសការប៉ះពាល់ដល់រាងកាយទាំងអស់នៅពេលដែលលោកចោះយកព័ត៌មានពីព្រោះថាកន្លងមកនេះបើទោះបីគាត់ជាសមត្ថកិច្ចអញ្ចឹងក៏ដោយគាត់ពេលខ្លះគាត់ខឹងសម្បានឹងអ្នកសារព័ត៌មានក៏ប៉ុន្តែគាត់ក៏ចង់ដឹងដែរថាតើថ្ងៃបន្ទាប់មកឬក៏បន្តិចទៀតពេលចប់ទៅអ្នកសារព័ត៌មានផ្សាយយ៉ាងម៉េចគាត់ចង់ដឹងព្រឹត្តិការណ៍ហ្នឹងហើយគាត់ចង់ដឹងពីគេចង់ដឹងព្រឹត្តិការណ៍ជុំវិញទាំងអស់ដូច្នេះនរណាក៏ចង់ដឹងដែរព័ត៌មានព្រឹត្តិការណ៍ទាំងអស់អញ្ចឹងហើយទុកឲ្យទួនាទីហ្នឹងទៅដល់អ្នកសារព័ត៌មានដើម្បីលើកផ្ដិតយករូបភាពយកព័ត៌មានពិតផ្សាយព័ត៌មានពិតបាទយើងឃើញថាជាទូទៅមិនថាប្រទេសយើងទេគឺនៅទូទាំងពិភពលោកក្នុងមួយឆ្នាំមានអ្នកសារព័ត៌មានជាច្រើនបានពលីជីវិតបានត្រូវគេចាប់ចម្រិតឬមួយក៏រងរបួសនៅពេលដែលបំពេញបេសកកម្មនៅក្នុងទីកន្លែងគ្រោះថ្នាក់ប្រសិនបើអ្នកសារព័ត៌មានជួបប្រទះនៅបញ្ហាអ្វីមួយដែលដូចជាមានការវាយវាយដំឬមួយក៏គ្រោះថ្នាក់ដល់ជីវិតតើគួរតែធ្វើយ៉ាងដូចម្តេចដើម្បីទាមទាររកយុត្តិធម៌ដល់ខ្លួនឯងជាទូទៅ
រដ្ឋាភិបាលតែម្ដងរដ្ឋាភិបាលនៃប្រទេសដែលអ្នកកសែតនោះមានដើមកំណើតគឺគេយកចិត្តទុកដាក់មានន័យថាគេឲ្យតម្លៃហើយគេមានវិធានការភ្លាមក្នុងកម្រិតណាមួយក៏ដោយបញ្ហាទី2គឺគេបើកឲ្យមានការស៊ើបអង្កេតបញ្ហាទី3គឺគេអន្តរាគមន៍តាមលទ្ធភាពដែលអាចធ្វើបានឧទាហរណ៍ថាអ្នកសារព័ត៌មានត្រូវបានគេចាប់ជំរុញចា៎បាទនៅប្រទេសណាមួយនោះចឹងរដ្ឋាភិបាលគឺចេញមុខទៅចរចាជាមួយឬមួយក៏តាមភ្នាក់ងាររបស់ខ្លួនបញ្ហាទី2បើសិនជាមានការរងគ្រោះគឺពេលហ្នឹងគឺរដ្ឋាភិបាលត្រូវធ្វើចំណាត់ការភ្លាមតាមរយៈការទូតហ្នឹងតវ៉ាដោយវិធីណាមួយហើយត្រូវមានសំណងប៉ុន្តែក្នុងចំណុចនេះយើងនៅប្រទេសកម្ពុជាយើងពិបាកបន្តិចត្រង់ថាស្ថាប័នសារព័ត៌មានរបស់យើងនៅមានកម្រិតជាពិសេសបញ្ហាថវិកាទាំងអស់ហ្នឹងបើប្រទេសខាងប្រទេសគេធំប្រទេសអ្នកមានឧទាហរណ៍ថាដូចជាខាងប្រទេសជប៉ុនដែលខ្ញុំធ្វើការជាមួយអញ្ចឹងជាក់ស្ដែងករណីខ្ញុំឧទាហរណ៍ថាខ្ញុំទៅយកព័ត៌មានព្រឹត្តិការណ៍ប្រាសាទព្រះវិហារនៅពេលដែលកម្ពុជានិងថៃប៉ះទង្គិចគ្នាដោយប្រដាប់អាវុធនោះពេលខ្ញុំចុះទៅគឺយើងត្រូវទិញអាសរងចា៎អាសរងរយៈពេលប្រមាណម៉ោងឧទាហរណ៍ថាឥឡូវទៅយកព័ត៌មានទីនោះ2ម៉ោងឬ3ម៉ោងដែលយើងត្រូវឡើងទៅប្រាសាទព្រះវិហារហើយពេលនោះភាពតានតឹងនៅមានដល់ហើយដូច្នេះត្រូវទិញ2ម៉ោង3ម៉ោងឬក៏ទិញមួយថ្ងៃឬក៏ទិញ2ថ្ងៃចាប់តាំងពីយើងធ្វើដំណើរទៅហើយពេលហ្នឹងគឺកម្រៃខ្ពស់មានន័យថាបើមានបញ្ហាអ្វីទៅគឺអាយុជីវិតការគេហៅការធានារ៉ាប់រងអាយុជីវិតនឹងខ្ពស់តែការទិញគឺកម្រិតខ្ពស់ដែរដែលឡែកបើសម្រាប់ប្រទេសយើងមានលទ្ធភាពអត់ឬមួយក៏គ្មានលទ្ធភាពដោយកម្ពុជាយើងពិបាកណាស់អាហ្នឹងគឺជាបញ្ហាមួយទៀតអញ្ចឹងហើយធ្វើឲ្យការទឹកចិត្តរបស់អ្នកសារព័ត៌មាននឹងនៅមានកម្រិតខុសគ្នាពីនឹងបាទលោកឆៃសផងសម្រាប់ខ្ញុំទាញអារម្មណ៍មកអញ្ចឹងវិញអ្នកសារព័ត៌មានគឺសំខាន់ណាស់ដែលត្រូវតែរដ្ឋាភិបាលឬក៏រដ្ឋាភិបាលរបស់ប្រទេសនីមួយៗគឺជាអ្នកទទួលខុសត្រូវប្រទេសមួយចំនួនដែលកំពុងតែអភិវឌ្ឍដោយឡែកនៅប្រទេសកម្ពុជានឹងគឺមានអ្នកកសែតនឹងគឺគាត់មានទូរនីតិសំខាន់ណាស់ក្នុងការផ្ដល់ព័ត៌មានពិតជូនដល់ថ្នាក់ដឹកនាំអ្នកដែលធ្វើសេចក្តីសម្រេចចិត្តមានពេលខ្លះគឺថ្នាក់ក្រោមជាតិអីចឹងគាត់ធ្វើរបាយការណ៍ភូតផលគាត់ធ្វើរបាយការណ៍មិនពេញលេញដែលធ្វើឲ្យអារបាយការណ៍របស់គាត់ហ្នឹងបញ្ជូនទៅថ្នាក់លើហើយថ្នាក់លើគឺមិនបានដឹងល្អិតល្អន់ដូច្នេះមានតែអ្នកសារព័ត៌មានទេដែលលោកបាននាំនៅអ្វីដែលជាការពិតទោះបីរឿងហ្នឹងវាវិជ្ជមានឬក៏អវិជ្ជមានក៏ដោយហើយតាមធម្មតាវាក៏មានក្រមសីលធម៌ដែរនៅក្នុងសង្គ្រាមក្តីនៅក្នុងការបង្ក្រាបបាតកម្មឬក៏បង្ក្រាបកុតកម្មអីក៏គេមានក្រមសីលធម៌ដែរសម្រាប់អ្នកធ្វើអ្នកបង្ក្រាបទី1គឺកាកបាតក្រហមបុគ្គលិកមន្ត្រីកាកបាតក្រហមដែលចុះជួយអ្នកដែលត្រូវការជំនួយគ្រូពេទ្យហើយនិងអ្នកសារព័ត៌មាន3រូបនេះគឺមានអធិភាពនៅក្នុងសង្គ្រាមនៅក្នុងអំពើបាតកម្មឬក៏កុតកម្មផ្សេងផ្សេងពួកគាត់គឺជាអ្នកទៅចុះមិនមែនទៅជួយខាំខាំងទៅបីបាគ្រូពេទ្យគាត់ទៅជួយគ្រប់ភាគីទាំងអស់ឲ្យទៅត្រូវរបួសការកបាត់ក្រហមក៏អញ្ចឹងក៏គាត់ត្រូវទៅជួយអ្នកណាដែលត្រូវការជួយជាបឋមអញ្ចឹងចំណែកអ្នកកសែតគាត់ផ្ដិតយករូបភាពពិតទាំងសងខាងតើអ្នកណាខុសអ្នកណាត្រូវគឺឲ្យសាធារណជនបានដឹងអញ្ចឹងក្រមសីលធម៌គឺតែងតែមានអញ្ចឹងការដែលធ្វើបាបអ្នកកសែតដែលសំនួរថាតើធ្វើដូចមិនដឹងអ្នកណាទទួលខុសត្រូវគឺរាជរដ្ឋាភិបាលប្រទេសកម្ពុជាខ្ញុំនិយាយថាគឺរាជរដ្ឋាភិបាលជាអ្នកទទួលខុសត្រូវហើយមានពេលខ្លះរាជរដ្ឋាភិបាលលោកអត់ដឹងទេដោយលោកពុយគីលើកពីខាងដើមក៏ប៉ុន្តែអាជ្ញាធរនៅថ្នាក់ក្រមជាតិនេះគាត់ផ្គាប់ចិត្តខាងមេរបស់គាត់ប៉ុន្តែគាត់ធ្វើជ្រុលហួសហេតុដែលបង្កឲ្យគេឈ្មោះធ្វើឲ្យគេឈ្មោះកិត្តិយសរបស់រាជរដ្ឋាភិបាលអាប់អោននៅលើឆាកអន្តរជាតិដោយសារតែការវាយដំអ្នកកសែតមិនរើសមុខដូចជាឧទាហរណ៍កន្លងមកគឺយើងពិនិត្យមើលគឺថាអ្នកសារព័ត៌មានទាំងគ្រប់គ្រងរបស់រដ្ឋាភិបាលយើងនិយាយឲ្យច្បាស់ទៅគឺថាសូម្បីទូតជាតិកម្ពុជាអ្នកយកព័ត៌មានទូតជាតិកម្ពុជាក៏ត្រូវបានគេវាយអ្នកសារព័ត៌មានខាងផ្នែកដែលមិនមែនគិតថាមិនមែនគ្រប់គ្រងរដ្ឋាភិបាលក៏ត្រូវបានគេវាយហើយអ្នកកសែតមួយចំនួនគាត់នៅឯករាជ្យបើថាគាត់នៅកដាលក៏ត្រូវបានគេវាយដូច្នេះវាមើលទៅវាជាប្រទេសមួយអនាធិបតេយ្យបានថាអាញាធរបង្កឲ្យមានភាពអនាធិបតេយ្យដែលធ្វើបាបធ្វើទុកបុកម្នេញដល់អ្នកសារព័ត៌មានដែលជាអ្នកនាំសារជូនទៅដល់
ថ្នាក់ដឹកនាំនឹងអ្នកធ្វើសេចក្តីសម្រេចចិត្តនេះឲ្យពិនិត្យមើលថាតើស្ថានភាពនឹងយ៉ាងដូចម្តេចហើយត្រូវដោះស្រាយដោយរបៀបណាចា៎នៅពេលដែលបំពេញបេសកកម្មហើយជួបប្រទេសនឹងការវាយតប់ដោយដែលលោកបានលើកឡើងតើកន្លងមកនេះអ្នកសារព័ត៌មានស្វែងរកយុត្តិធម៌សម្រាប់ខ្លួនឯងដោយរបៀបណាដែរចា៎នៅក្នុងច្បាប់ពីខ្ញុំពិនិត្យមើលច្បាប់ស្តីអំពីរបបសារព័ត៌មានមានទាំងអស់21មាត្រាគឺ21មាត្រានេះគ្មានមាត្រាណាមួយចែងអំពីការដាក់ទោសទណ្ឌដល់អ្នកទាំងឡាយណាដែលធ្វើបាបធ្វើទុកបុកម្នេញដល់អ្នកសារព័ត៌មានទេមានមាត្រាមួយនៅក្នុងមាត្រាទាំង21ហ្នឹងគឺមានមាត្រា20ចែងថាមាន2 3ប្រយោគហ្នឹងប៉ុន្តែនៅចុងក្រោយប្រយោគគឺមានចែងថាទោះបីជាយ៉ាងណាក៏ដោយគឺអ្នកសារព័ត៌មានគ្មានអ្នកសារព័ត៌មានណាត្រូវបានចាប់ដាក់គុកដោយសារតែការបញ្ចេញមតិទេប៉ុន្តែកន្លងមកនោះគឺដោយសារយើងមានក្រមព្រហ្មទណ្ឌដែលចែងអំពីការបរិហារគេអញ្ចឹងមន្ត្រីផ្សេងផ្សេងអ្នកពាក់ព័ន្ធផ្សេងផ្សេងគាត់បានយកច្បាប់បរិហារគេមកចោតប្រកាន់អ្នកកសែតធ្វើឲ្យអ្នកកសែតហ្នឹងជាប់គុកទៅវិញហើយប៉ុន្តែឥឡូវក្រមព្រហ្មទណ្ឌថ្មីដែលចេញដែលអនុម័តនៅដែលព្រះមហាក្សត្រនរោត្តមសីហមុនីព្រះអង្គឡាយផ្ហោះនៅតែខ្ញុំចាំនៅខែវិច្ឆិកាហើយអាចជួយជាធរមាននៅខែធ្នូឆ្នាំ2012កន្លងមកនេះគឺថាអត់មានអ្នកសារព័ត៌មានណាត្រូវជាប់គុកទេគឺថានៅពេលដែលតាក់ទងនឹងបរិហារគេតាក់ទងទៅនឹងការជេរប្រមាថគឺគេឲ្យយោងមកលើច្បាប់ស្តីអំពីរបបសារព័ត៌មានវិញហើយច្បាប់ស្តីអំពីរបបសារព័ត៌មានគឺគ្មានអ្នកសារព័ត៌មានណាជាប់ទោសទេក៏ប៉ុន្តែគ្រាន់តែត្រូវបានផាកពិន័យពីតុលាការអាចរាប់ពាន់ដុល្លារអញ្ចឹងទៅក៏ប៉ុន្តែធ្វើត្បិតតែអត់មានច្បាប់ដាក់ទោសទណ្ឌអ្នកដែលធ្វើបាបអ្នកសារព័ត៌មានដោយឡែកក៏ដោយក្រមព្រហ្មទណ្ឌដែលមានទាំងអស់672មាត្រាក្រមព្រហ្មទណ្ឌថ្មីគឺមានតាក់ទងទៅនឹងការបង្ករបួសស្នាមការជេរប្រមាថការមើងងាយដល់អ្នកសារព័ត៌មានក៏យើងអាចប្តឹងចំពោះគាត់ដែរហើយយើងអាចយកច្បាប់ក្រមព្រហ្មទណ្ឌយកមកអនុវត្តចំពោះអ្នកដែលធ្វើបាបបង្ករបួសស្នាមឬក៏សម្លាប់ដោយចេតនាឬក៏អចេតនាគឺយើងផ្អែកលើច្បាប់ទៅលើក្រមព្រហ្មទណ្ឌថ្មីហើយម្យ៉ាងទៀតសម្រាប់អ្នកសារព័ត៌មានប្រសិនណាបើយើងដឹងយើងត្រូវតែធ្វើការប្តឹងផ្តល់ទៅតាមសមត្ថកិច្ចរបស់យើងយើងអាចសម្ភាសយើងអាចសំទោសយើងអាចពិភាក្សាជាមួយនឹងក្រុមការងារអ្នកជំនាញសារព័ត៌មានរបស់យើងថាតើយើងគួរប្តឹងទៅណាខ្ញុំឧទាហរណ៍មួយឧទាហរណ៍ជាក់ស្ដែងតែម្ដងឧទាហរណ៍ថាឥឡូវបាតកម្មនឹងកើតឡើងនៅសួនប្រជាធិបតេយ្យគឺអានឹងនៅទីតាំងណានៅទីតាំងខ្ញុំឧទាហរណ៍ថានៅខណ្ឌដូនពេញអញ្ចឹងប្រសិនណាបើសន្តិសុខណាមួយហ៊ានវាយអ្នកកសែតអញ្ចឹងអ្នកដែលទទួលខុសត្រូវគឺសន្តិសុខនៅក្នុងខណ្ឌនោះហើយពិសេសគឺមន្ត្រីបន្ទាប់គឺសាលាក្រុងដូច្នេះប្រសិនណាបើគេត្រូវបានវាយអ្នកកសែតដោយចេតនាឬក៏អចេតនាហើយអ្នកកសែតមានបំណងចង់ប្តឹងគឺខ្ញុំជំរុញឲ្យពួកគាត់ប្តឹងគេហៅថាប្រធានខណ្ឌហើយនឹងអភិបាលក្រុងព្រោះពួកគាត់គឺជាអ្នកទទួលបន្ទុកផ្ទាល់នៅក្នុងកិច្ចការនេះទីបាទចាលោកពុយគីបើតាមប្រសាសន៍របស់លោកឆៃសផលយើងឃើញថាសប្តាហ៍ថ្ងៃនេះយើងមិនមានច្បាប់ជាតិឬអន្តរជាតិណាដែលលើកឡើងការពារសិទ្ធិអ្នកសារព័ត៌មានឬមួយក៏ការពារអាយុជីវិតអ្នកសារព័ត៌មាននៅពេលដែលទៅចុះយកព័ត៌មាននៅទីកន្លែងគ្រោះថ្នាក់ទេបាទត្រង់ចំណុចនេះខ្ញុំចាប់អារម្មណ៍មែនតើនឹងវាស្តៀងគ្នាដែរដោយសារយើងអាជីពជាមួយគ្នាចាប៉ុន្តែអ្វីដែលយើងអាចធ្វើបានគឺដោយលោកឆៃសផលបញ្ជាក់អញ្ចឹងគឺទីមួយយើងអាចប្តឹងជាបុគ្គលណាបុគ្គលអ្នកកសែតដែលរងគ្រោះហ្នឹងប្តឹងហើយបច្ចុប្បន្នហ្នឹងគឺมันពិបាកដូចកាលពីដើមទេពីដើមគឺយើងអត់សូវមានអាស្មាតហ្វូនអត់សូវមានអីថតគ្នាទៅវិញទៅមកបច្ចុប្បន្នហ្នឹងគឺសបូរណាទោះបីគេប៉ះពៀជារូបរាងកាយដល់អ្នកសាព័ត៌មានក៏ដោយឬមួយក៏បាតកោធម្មតាក៏ដោយឬក៏សមត្ថកិច្ចក៏ដោយគឺមានគឺថាអាចបង្ហោះតាម Facebook តាមអីដូចនេះមានន័យថាសាក់សៃផោះតាមហ្នឹងគឺភ្លាមភ្លាមខ្លួនច្បាស់អាហ្នឹងគឺជាចំណុចមួយជាការចាប់អារម្មណ៍ទី2នៅប្រទេសមួយមួយតែមានសមាគមអ្នកសារព័ត៌មានអញ្ចឹងសមាគមអ្នកសារព័ត៌មានហ្នឹងគឺបំពេញតួនាទីដើម្បីជួយដល់អ្នកសារព័ត៌មានទាំងអស់ដែលមានបញ្ហាក្នុងកម្រិតណាមួយក៏ដោយដោយការគំរាមកំហែងដោយការសម្លាប់ដោយការប៉ះពាល់ដល់រូបរាងកាយបញ្ហាទី3នៅពិភពលោកនឹងគេមានអ្នកកសែតគ្មានព្រំដែនគេហៅថា Reporters Without Border គឺគេចាំ monitor អ្នកកសែតទាំងអស់ដែលមានបញ្ហានៅក្នុងការបំពេញបេសកកម្មរបស់ខ្លួននឹងហើយគេ take note គេ record ប្រចាំឆ្នាំហើយគេចេញរបាយការណ៍
អញ្ចឹងបើសិនជាប្រទេសហ្នឹងមានបញ្ហាជាមួយនឹងអ្នកសារព័ត៌មានច្រើនគឺគេទម្លាយចេញបន្ទាប់មករបាយការណ៍ប្រចាំឆ្នាំគឺគេដាក់លេខរៀងនៃប្រទេសហ្នឹងជាប់លំដាប់ថ្នាក់ទីប្រមាណដែលអាក្រក់ជាងគេបំផុតឬក៏ប្រសើរជាងគេបំផុតនៅក្នុងការបំពេញសេរីភាពការបំពេញក្នុងគេហៅថាសេរីភាពនៃការបញ្ចេញមតិនោះហើយក្រៅពីនេះទៀតអង្គការធំរបស់ពិភពលោកដែលបានធ្វើការបំពេញជួយទួនាទីរបស់អ្នកសារព័ត៌មាននោះដើម្បីធានាទៅដល់សិទ្ធិសេរីភាពបញ្ចេញមតិហ្នឹងគឺអង្គការ UNESCO បានដើរតួនាទីសំខាន់ណាស់ហើយបច្ចុប្បន្នគេកំពុងតែពិភាក្សាយ៉ាងកក្រឹកកក្រែងហើយបានចេញជាសេចក្តីថ្លែងការណ៍និងជាគេហៅ resolution ដើម្បីធ្វើយ៉ាងណាធានាទៅដល់សិទ្ធិរបស់អ្នកសារព័ត៌មាននៅក្នុងការបំពេញបេសកកម្មរបស់ខ្លួនអញ្ចឹងឥឡូវនេះឃើញការធានាតាមច្បាប់របៀបជាអន្តរជាតិហ្នឹងគឺធំទៅធំទៅដោយគេយល់ឃើញថាតួនាទីរបស់អ្នកសារព័ត៌មានហ្នឹងសំខាន់ណាស់នៅក្នុងពិភពលោកនេះបាទចា៎ខ្ញុំចង់បន្ថែមបន្តិចមិនមែនតែអាញាធរដែនដីទេគឺអ្នករៀបចំពិធីហ្នឹងតែម្ដងតែបើយើងបាតកម្មគឺអ្នករៀបចំបាតកម្មហ្នឹងដែរឧទាហរណ៍លើគណៈបពប្រឆាំងលោកក៏ធ្វើរៀបចំពិធីបាតកម្មមួយប៉ុន្តែត្រូវបានអ្នកកសែតមួយចំនួនដែលគាត់គិតថាជាអ្នកកសែតប្រូរដ្ឋាភិបាលអ្នកកសែតគ្រប់គ្រងថាបាទគាត់មិនអនុញ្ញាតឲ្យចូលឧទាហរណ៍អញ្ចឹងប៉ុន្តែអ្នកកសែតជួនកាលគាត់ជាអ្នកយកព័ត៌មានមេគាត់ឬក៏ប្រធានរបស់គាត់នឹងបានចាត់គាត់ឲ្យទៅយកព័ត៌មានទៅថតរូបផ្ដិតទុកក្រៃលើធ្វើជាឯកសារនៅថ្ងៃក្រោយទោះបីជាគាត់មិនបានថតគាត់បានថតប៉ុន្តែមិនបានផ្សាយនៅថ្ងៃហ្នឹងជួនកាលវាអាចទុកជាអខាយទុកជាឯកសារសម្រាប់ការផ្សាយលើក្រោយៗក្រោយអញ្ចឹងនៅពេលដែលអ្នករៀបចំបាតកម្មគាត់រៀបចំបាតកម្មមួយស្រាប់តែបាតកោឬក៏ខាងសន្តិសុខរបស់គាត់នោះវាយអ្នកកសែតវាយអ្នកកសែតចាប់យកសម្ភារៈអ្នកកសែតហើយមានគ្រោះថ្នាក់ដល់អ្នកកសែតដោយប្រការណាមួយនៅក្នុងពេលដែលអ្នកកសែតកំពុងតែបំពេញភារកិច្ចខ្ញុំគិតថាអ្នកកសែតគឺត្រូវតែប្តឹងដល់អ្នករៀបចំកម្មវិធីនោះតែម្ដងដែរបាទជាចុងក្រោយតើលោកពុជាមានការអំពាវនាវយ៉ាងណាដែរចំពោះសាធារណជននិងកិច្ចជួយការពារអាយុជីវិតអ្នកកសែតផងហើយនិងអ្នកកសែតផ្ទាល់ខ្លួនគួរតែធ្វើយ៉ាងដូចម្តេចដើម្បីការពារខ្លួនដែរអំពាវនាវខ្ញុំថាជាបឋមគឺទី1ចាប់ពីថ្នាក់ដឹកនាំមករហូតទៅដល់ប្រធានស្ថាប័នហើយជាពិសេសគឺប្រធានអាជ្ញាធរគ្រប់លំដាប់ថ្នាក់ហ្នឹងលោកត្រូវធ្វើការណែនាំទៅដល់មន្ត្រីរបស់ខ្លួនគឺឲ្យមានការបែងចែកឲ្យដាច់រវាងបាតកោហើយនឹងអ្នកសារព័ត៌មានទី2អំពាវនាវនេះគឺទូទៅដែរសម្រាប់មហាជនទូទៅមិនមែនសម្រាប់តែអាជ្ញាធរទេប្រជាពលរដ្ឋទូទៅហ្នឹងក៏លោកបានបង្កបញ្ហាដល់អ្នកសារព័ត៌មានដែរដូចលោកឆៃសផលបច្ចៈអំបញ្ញមិញហ្នឹងឧទាហរណ៍នៅក្នុងបាតកម្មរបស់គណៈបកសង្គ្រោះជាតិខ្ញុំមើលទៅมันមានការបញ្ជាពីថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិទេប៉ុន្តែលោកអ្នកដែលគ្រប់គ្រងគណៈបកហ្នឹងដែលទៅធ្វើបាតកម្មហ្នឹងលោកមានកំហឹងខ្លួនឯងឃើញអ្នកសារព័ត៌មានដែលមើលទៅមាននិន្នាការគ្រប់គ្រងរដ្ឋាភិបាលគឺលោកដេញហើយមានពេលនោះមានខាងទូតមួយក្នុងស្រុកចឹងដែរដែលគាត់មាននិន្នាការថាគ្រប់គ្រងរដ្ឋាភិបាលនោះគាត់បានមានអាកាមេរ៉ារបៀបជារ៉ូបូប្រហោះប្រហោះនឹងលើដើម្បីថតពេលនោះគឺគាត់យល់ឃើញថាជាកាមេរ៉ាមួយដែលមកហោះយកព័ត៌មានស៊ើបការក្នុងបំណងអាក្រក់ដើម្បីផ្សាយពីព័ត៌មានអាក្រក់របស់គាត់ដូច្នេះគាត់នាំគ្នាគប់អាកាមេរ៉ានោះធ្លាក់បែកទៅហើយបើគិតជាលុយនោះអស់ប្រមាណ70,000 ដុល្លារតាមខ្ញុំសួរនឹងគឺជាចេតនាមួយរបស់បងប្អូនជាបាតកោដល់គ្មានការបញ្ជាពីលើអញ្ចឹងបានថាសូមឲ្យយោគយល់ទាំងអស់ទាំងគ្រប់ស្ថាប័នទាំងអស់សូមឲ្យតម្លៃទៅលើអ្នកសារព័ត៌មានបើយើងចង់បានព័ត៌មានពិតចង់បានព័ត៌មានច្រើនបើមិនអញ្ចឹងទេអាចនៅខ្វះចន្លោះហើយអញ្ចឹងយើងឲ្យទៅឲ្យទាំងសងខាងទោះបីអ្នកសារព័ត៌មានគាត់លំអៀងខាងនេះក៏ដោយលំអៀងខាងនោះក៏ដោយដូច្នេះយើងយកផ្គុំទៅយើងមើលទាំងអស់ទៅអានឹងគឺជាការប្រសើរជាងបាទលោកឆៃសុផាលោកវីគឺគាត់លើកខាងមួយជ្រុងទៅហើយខ្ញុំមិនបាច់និយាយសារឡើងវិញទេប៉ុន្តែខ្ញុំងាកមកសារព័ត៌មានខ្លួនឯងវិញម្ដងលោកត្រូវតែដឹកខ្លួនឯងដែរថាតើទីណាដែលគួរអ្វីដែលគួរធ្វើហើយអ្វីដែលមិនគួរធ្វើហើយត្រូវតែប្រយ័ត្នប្រយែងខ្លួនឯងត្រូវតែដឹងថាតើទីនោះវាមានសុវត្ថិភាពយើងដល់កម្រិតណាយើងត្រូវគិតថាយើងមិនមែនតែម្នាក់ឯងទេហើយយើងធ្វើការបម្រើឲ្យស្ថាប័នដូច្នេះមុនទៅណាក៏ដោយគឺយើងត្រូវតែប្រាប់ឲ្យត្រូវសួរនាំប្រធានស្ថាប័នឬក៏
editor របស់យើងថាតើយើងគួរធ្វើដូចម្តេចសម្រាប់ខ្ញុំខ្ញុំធ្លាប់យកព័ត៌មានទាំងសង្គ្រាមទាំងបាតកម្មចុងឆ្នាំ1995នៅពេលដែលរដ្ឋាភិបាលវាយគ្នាជាមួយនឹងខ្មែរក្រហមនៅប៉ៃលិនគឺខ្ញុំបានបើកឡានទៅផ្លូវជាតិលេខ10ឥឡូវខ្ញុំមិនបានសួរមេរបស់ខ្ញុំទេហើយមិនបានសួរមន្ត្រីនៅនោះទេហើយគឺខ្ញុំបានទៅព្រលឹមឡើងខ្ញុំចេញទៅម៉ោង6ទៅដល់នោះម៉ោងប្រហែលជា7កន្លះពេលនោះខ្ញុំទៅដល់ទីនោះស្រាប់តែទាហានគាត់សួរថាបងអើយមកផ្លូវណាខ្ញុំប្រាប់គាត់ថាមកតាមផ្លូវជាតិលេខ10គាត់ថាម៉េចបងអើយហ៊ានមកមែនគេអត់តន់ដោះមីនផងហ្នឹងអញ្ចឹងនេះគឺជាសុវត្ថិភាពមួយដែលយើងត្រូវតែដឹងអំពីទីតាំងថាតើវាគួរឲ្យសុវត្ថិភាពរបស់យើងអត់ដូចជាបាតកម្មនៅឆ្នាំ98ខ្ញុំក៏ចុះប្រឡូកនៅក្នុងនោះដែរគឺថាយើងឃើញហើយគឺថាដូចគ្នានឹងដំណាក់កាលនេះអញ្ចឹងគឺការតអាពរឿងការបោះឆ្នោតហ្នឹងគឺបាតកម្មអញ្ចឹងយើងត្រូវមានពាក់កម្មមួកហ្នឹងគឺខ្ញុំទិញមួកស៊ីម៉ង់មួកកម្មករសំណង់បាទគឺពាក់ពីព្រោះបាតកគាត់គប់ដុំថ្មគប់អីមកគឺចំក្បាលប៉ូលីសក្បាលទាហានអីចឹងទៅហើយយើងក៏អត់មានមួកអញ្ចឹងវាអាចបាយក្បាលបាយអញ្ចឹងគឺពាក់ពីព្រោះនៅពេលនោះអ្នកកសែតជនជាតិបរទេសគឺធ្វើការនៅ AP គាត់ត្រូវគេគប់ដុំថ្មបាយក្បាលបាយអញ្ចឹងអញ្ចឹងយើងត្រូវតែការពារខ្លួនតែប៉ុន្តែរឿងសំខាន់មួយទៀតគឺខ្លួនឯងហ្នឹងគឺត្រូវតែដឹងថាតើអ្វីដែលយើងគួរធ្វើហើយអ្វីមិនគួរធ្វើបាទចាសសម្ដែងអរគុណចំពោះការបកស្រាយរបស់លោកទាំងពីរលោកលោកស្រីអ្នកនាងកញ្ញាទ្រុបទេសនិកជនជាទីគោរពកិច្ចពិភាក្សារបស់យើងខ្ញុំតេតងទៅនឹងការប្រជុំមុខរបស់អ្នកកសិកម្មនៅពេលចុះយកព័ត៌មាននៅក្នុងពេលនេះសូមបញ្ចប់តែត្រឹមនេះលោកអ្នកក៏អាចតេតងមកកាន់កម្មវិធីយើងតាមរយៈ email info@cjce.org.kh ហើយយើងក៏មាន Facebook ដែរលោកអ្នកក៏អាចចូលរួម share ឬក៏ like តាមរយៈ www.facebook.com/cjcecambodia ហើយកម្មវិធីយើងក៏មានលេខទូរស័ព្ទ2ខ្សែដែរគឺ015 922 922និង017 782 782សូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកសូមជម្រាបលា